បាទថ្ងៃនេះខ្ញុំសូមជូនផ្សារពោធិវង្សនៅខេត្តប៉ៃលិនបាទណាអឺឥឡូវសូមជើងទៅមើលតើគេមានលក់អ្វីខ្លះបាទសូមអរគុណ Hello and welcome to ផ្សារពោធិវង្ស in ប៉ៃលិន province and I'm going to show you around and let's goតាមរបូតបាទមកលេងខ្ញុំមកត្រែតខ្ញុំមិនអីធ្វើនោះខ្ញុំជាដើរផតមកហូបខ្មែរក៏រហូតធ្វើអីខ្មែរខ្មែរមើលក្នុងមួយខែមកដល់4ដងហើយមានអីមើលទៅជាសម្បត្តិកោអត់ផ្សុកដែរមើលតាមស្គប់តរហូតមើលអត់សក់នឹងមើលរហូតអាយទៅទៅរត់ទៅលងបានណានេះខ្ញុំធំហ่ะផ្សារគេមិនពោធិវង្សបាននៅផ្សារពោធិវង្ស
ចុះបាន1000បង1000បាត់ដបងនេះបាត់ដបងនេះទី2នេះលោកនំពងឯងមានយាយម្នាក់នៅភូមិដូនទៀវអដូនទៀវហ៎ក៏លក់ដែរម៉មចាំនេះបងអមីតៃយកតៃខាងនំនឹងញ៉ាំទៅពេលព្រឹកឯងចាថ្ងៃអត់បានធ្វើបងថ្ងៃក៏គេមិនចូលចាក់ញ៉ាំដែរដូចថាវាថ្ងៃឡើងគឺញ៉ាំបាយញ៉ាំអីទៅគេអត់ញ៉ាំនំទេញ៉ាំព្រឹកក៏ញ៉ាំល្ងាចក៏ញ៉ាំថ្ងៃក៏ញ៉ាំហើយក៏ញ៉ាំមិននឹងទៀតទៅបូរ៉ានសុតញ៉ាំអីទេវ៉ាអាយអមតាមកបងចូលមកមកស្អីមកណាញ៉ាំទឹកអួតកចារឹងរឹងដូចបាយអាចនឹងអាយក្នុងញុំអានោះញុំហ្នឹងណាចាបងណានៅបាំងចតទៀតចឹងហ៎អំលីលេអោមកតាតេងឡាតេងណាប្រិចចោលតាឡើងហើយមកគេនំកន្តំនំកន្តំចានំណាគេនំកតំកតណានេះនំកតំបាននិយាយទៅដូចកលានប៉ុន្តែកលានគេញាត់កំពុងអស័យហ៎ចាហើយនេះខ្ចប់ខ្ចប់លក្ខណោសុខណោតនេះម្ចាស់នំកតំនេះបើស្រាយយមផ្សារផ្សាយគេអបោះស្នាយយមផ្សារពោធិវងនេះមកញ៉ាំនំកំពុងនេះមកបាត់តបងមាន2ឯណានំកន្តំម្ចាស់នំកន្តំហើយនៅម្ចាស់នំកំពង់នេះស្នាយយមផ្សារពោធិវងឯងពោធិវងនេះមកញ៉ាំនំកំពង់ឯណានេះខេត្តបាត់ដំបងអរគុណច្រើនสาธุสาธุ
ដាក់ជូនយាយបន្តិចតា